ជំរាបសួរបងប្អូនជនរួមជាតិទីគោរពថ្ងៃនេះគឺជាថ្ងៃសៅរ៍ពីកើតខែកដិកឆ្នាំមមែសពស័កពុទ្ធសករាជ2515ត្រូវនៅថ្ងៃទី12ខែធ្នូគ្រិស្តសករាជ2015នៅពេលនេះនាងខ្ញុំយូចាន់ធីនីសូមអញ្ជើញបងប្អូនជនរួមជាតិតាមដានទស្សនាព័ត៌មានសង្ខេបដែលមានជាបន្តបន្ទាប់ដូចតទៅ ក្រសួងមហាផ្ទៃក្តៅក្រហាយចំពោះជំនួយរបស់អូស្ត្រាលីផ្តល់ដល់កម្ពុជាលោកអ្នកនាងជាទីមេត្រីបើយោងតាមគេហទំព័រ ប្រាក់នេះត្រូវបានផ្ដល់មកឲ្យកម្ពុជាតាមរយៈទីភ្នាក់ងារអភិវឌ្ឍមិនមែនផ្ដល់ទៅឲ្យរដ្ឋាភិបាលដោយផ្ទាល់នោះទេស្ថានទូតអូស្ត្រាលីបានបញ្ជាក់កាលពីម្សិលមិញថាខ្លួនបានចាប់ផ្ដើមចំណាយប្រាក់ដែលជាផ្នែកនៃប្រាក់ចំនួន40លានដុល្លារអូស្ត្រាលីមក20000ក្បៀស16លានដុល្លារដែលលោកស្រីជូលីប៊ីលសបរដ្ឋមន្ត្រីក្រសួងការបរទេសអូស្ត្រាលីបានសន្យាផ្ដល់សម្រាប់រយៈពេល4ឆ្នាំជាថ្នូរនឹងការឲ្យរដ្
ដោយសារតែការចំណាយលើការដឹកជញ្ជូនរបស់ពួកគេនៅតែខ្ពស់ហើយមានចំនួនបានចំណាយនៅក្នុងអ៊ីមែលមួយថាប្រាក់ចំនួន4ក្បៀក90លានដុល្លារអូស្ត្រាលីស្មើនឹង3ក្បៀក61លានដុល្លារនៃមូលនិធិទាំងនោះត្រូវបានចំណាយនៅក្នុងឆ្នាំ2019ដល់ឆ្នាំ2015ហើយយើងកំពុងតែស្ថិតនៅក្នុងដំណើរការដើម្បីធានាឲ្យបានថាចំនួនទឹកប្រាក់ទាំងមូលត្រូវបានចំណាយសម្រាប់រយៈពេល4ឆ្នាំដោយដែលបានប្រកាសមូលនិធិទាំងនោះ បានចាប់ផ្ដើមចំណាយសម្រាប់ប្រយោជន៍ពលរដ្ឋខ្មែរតាមរយៈការចូលរួមចំណែកនៅក្នុងកម្មវិធីអភិវឌ្ឍដែលមានស្រាប់លើវិស័យផលិតភាពកសិកម្មការបោះសម្អាតមីននិងកំណែទម្រង់ការបោះឆ្នោតយោងតាមអ្នកនាំពាក្យរូបនេះបានឲ្យដឹងទៀតថាប្រាក់ចំនួន2ក្បៀក14លានដុល្លារត្រូវបានផ្ដល់ទៅឲ្យ UNDP សម្រាប់កិច្ចខិតខំប្រឹងប្រែងដ៏មាន 73,000 ដុល្លារត្រូវបានផ្ដល់ទៅឲ្យកម្មវិធីលើកស្ទួយវិស័យកសិកម្មនៅកម្ពុជា Cambodia Agriculture Value Chain Program សម្រាប់រោងម៉ាស៊ីនកិនស្រូវនិងគម្រោងនាំចេញអង្ករនិង 182,000 ដុល្លារ បានចំណាយលើកំណែទម្រង់ការបោះឆ្នោតតាមរយៈអង្គការ UNICEF ហើយ 51,000 ដុល្លារ ផ្សេងទៀតត្រូវបានផ្ដល់ទៅឲ្យកម្មវិធីអភិវឌ្ឍផ្សេងៗដែលមានស្រាប់ អ្នកនាំពាក្យរូបនេះបានលើកឡើងឲ្យដឹងទៀតថាជំនួយរបស់អូស្ត្រាលីមកឲ្យកម្ពុជាត្រូវបាននាំមកតាមរយៈអង្គការដៃគូជាយូរមកហើយមួយចំនួនរួមមានដូចជាអង្គការសហប្រជាជាតិធនាគារពិភពលោកធនាគារអភិវឌ្ឍអាស៊ីអង្គការមិនមែនរដ្ឋាភិបាលរបស់អូស្ត្រាលីនិងក្រុមហ៊ុនគួរឲ្យទុកចិត្តផ្សេងៗទៀត ពេលកិច្ចព្រមព្រៀងដែលមានទឹកប្រាក់40លានដុល្លារអូស្ត្រាលីត្រូវបានប្រកាសអំឡុងពិធីមួយនៅក្នុងរាជធានីភ្នំពេញកាលពីខែកញ្ញាឆ្នាំមុនអ្នកអង្កេតការណ៍នៅក្នុងប្រទេសទាំងពីរបានសម្ដែងក្តីព្រួយបារម្ភអំពីថាតើប្រាក់ទាំងនេះនឹងទៅទីណាខ្លះដោយសារកម្ពុជាត្រូវបានដាក់ចំណាត់ថ្នាក់ថាជាប្រទេសមួយនៅក្នុងចំណោមប្រទេសពុករលួយបំផុតលើពិភពលោក ថវិកាជាតិឆ្នាំ2015ដល់ឆ្នាំ2016របស់អូស្ត្រាលីដែលចេញកាលពីខែឧសភាបង្ហាញថាចំនួនបរទេសទាំងអស់ត្រូវបានកាត់អស់ចំនួន700%លើកលែងតែប្រទេសនេប៉ាល់ដែលរងការខូចខាតយ៉ាងដំណំនៅក្នុងឆ្នាំនេះដោយសារគ្រោះរញ្ជួយដីដុះខ្លាំងនិងប្រទេសកម្ពុជាដែលត្រូវបានសន្យាផ្ដល់ចំនួនសាមសប្រាំបីក្បៀកពីរលានដុល្លារដល់ឆ្នាំមុនដែរ លោកអៀសុផលអ្នកនិពន្ធសិភើការពឹងផ្អែកជំនួយនៅកម្ពុជាវិធីដែលជំនួយបរទេសធ្វើឲ្យខូចដល់លទ្ធិប្រជាធិបតេយ្យបានលើកឡើងថាវាជារឿងធម្មតាទេដែលរដ្ឋាភិបាលក្រុងបេរ៉ាខិតខំប្រឹងប្រែងអស់ពីសមត្ថភាពដើម្បីគ្រប់គ្រងប្រាក់ដែលខ្លួនផ្ដល់មកឲ្យកម្ពុជា ដោយសម្ដៅលើឧទាហរណ៍មួយចំនួនដែលមន្ត្រីរដ្ឋាភិបាលកម្ពុជាត្រូវបានរកឃើញថាបានប្រព្រឹត្តអំពើពុករលួយនៅក្នុងជំនួយដែលរដ្ឋាភិបាលទទួលបាននោះលោកបានសរសេរនៅក្នុងអ៊ីមែលមួយថាអូស្ត្រាលីជាមួយនឹងម្ចាស់ជំនួយភាគច្រើនគិតថាប្រាក់របស់ខ្លួននឹងគ្មានសុវត្ថិភាពឡើយពេលមកដល់ដៃរដ្ឋាភិបាលវាមានការប្រព្រឹត្តអំពើពុករលួយច្រើនពេក លោកអៀសុផលដែលជាសាស្ត្រាចារ្យរងផ្នែកការទូតនិងកិច្ចការពិភពលោកនៅសាកលវិទ្យាល័យ Occidental College នៅក្នុងរដ្ឋ Los Angeles ដែលនោះបានបន្ថែមថាមានប្រវត្តិជាយូរមកហើយស្អីៗក៏ដោយជារបស់សាធារណៈត្រូវបានកេងប្រវ័ញ្ចយកធ្វើជាប្រយោជន៍បុគ្គលផ្ទាល់ខ្លួនរបាយការណ៍បង្ហាញឲ្យឃើញថា 10 ឆ្នាំកម្ពុជាខាតបង់ជាង15 ពាន់ដុល្លារដោយសារលំហូរប្រាក់ខុសច្បាប់លោកអ្នកនាងជាទីមេត្រី
ញាមមកអែព័ត៌មានតេតតងតំណឹងលំហូរប្រាក់ខុសច្បាប់ត្រូវបានគេហាត់ទំព័រអសិសរ័យបានលើកឡើងឲ្យដឹងតាមរយៈអង្គការអន្តរជាតិមួយរកឃើញថាលុយរាប់ពាន់លានដុល្លារអាមេរិកបានហូរចេញពីកម្ពុជាដោយខុសច្បាប់ក្នុងមួយឆ្នាំតាមរយៈសកម្មភាពពាណិជ្ជកម្មទំហំទឹកប្រាក់ដែលកម្ពុជាបាត់បង់គឺជាចំណែកតូចមួយនៃទឹកប្រាក់សរុបជាង1លានដុល្លារអាមេរិកហូរចេញដោយខុសច្បាប់ពីបណ្ដាប្រទេសក្រីក្រជាង100នៅលើពិភពលោកដែលអង្គការនោ
ហិរញ្ញវត្ថុសកល Global Financial Integrity ហៅកាត់ថា GFI រកឃើញថា កម្ពុជា បានបាត់បង់ទឹកប្រាក់ សរុបប្រមាណជាង 15 billion ឬ 15,000 លាន ដុល្លារ សហរដ្ឋ អាមេរិក ពីឆ្នាំ 2004 ដល់ឆ្នាំ 2013 ដោយសារតែលំហសាច់ប្រាក់ ដែលខុសច្បាប់ទៅក្រៅប្រទេស ក្នុងនោះ ចំនួនទឹកប្រាក់ដែលបាត់បង់ច្រើនជាងគេគឺនៅឆ្នាំ 2013 ដែលមានចំនួនប្រមាណជាង 4 billion ឬ 4,000 លាន ដុល្លារ ចំនួននេះច្រើនជាងថវិកាជាតិសរុបដែលកម្ពុជាបានចំណាយនៅឆ្នាំ 2013 ទៅទៀតដែលកាលនោះមានចំនួនជាង 3,000 លាន ដុល្លារ អាមេរិក របាយការណ៍ប្រចាំឆ្នាំ 2015 របស់អង្គការ GFI មានមូលដ្ឋាននៅរដ្ឋធានី Washington ត្រូវបានចេញផ្សាយនៅថ្ងៃទី 8 ខែធ្នូ របាយការណ៍ប្រចាំឆ្នាំនេះបានកត់ត្រាចំនួនទឹកប្រាក់ខាតបង់ចន្លោះពីឆ្នាំ 2004 ដល់ឆ្នាំ 2013 ដោយផ្អែកលើទិន្នន័យពាណិជ្ជកម្មដែលអង្គការមូលនិធិរូបិយវត្ថុអន្តរជាតិទទួលបានពីប្រទេសចំនួន 149 ក្នុងរបាយការណ៍ឆ្នាំ 2015 នេះកម្ពុជាឈរនៅលេខរៀងទី 61 នៃប្រទេសខាតបង់ទឹកប្រាក់ជាមធ្យមជាង 1.5 billion ដុល្លារ ក្នុងមួយឆ្នាំ ឬស្មើនឹង 159 លានដុល្លារ ក្នុងមួយឆ្នាំ ដោយសារតែលំហសាច់ប្រាក់ដែលខុសច្បាប់នេះ ប្រៀបធៀបទៅនឹងបណ្ដាប្រទេសអាស៊ានដទៃ កម្ពុជាមានចំណាត់ថ្នាក់ល្អជាងប្រទេសភាគច្រើន ក៏ប៉ុន្តែអាក្រក់ជាងមីយ៉ាន់ម៉ា និងប្រទេសឡាវ ដែលខាតបង់ទឹកប្រាក់ជាមធ្យមប្រមាណ 700 លាន ដុល្លារ ក្នុងមួយឆ្នាំ ទិន្នន័យក្នុងរបាយការណ៍បង្ហាញថា កត្តាដែលបណ្ដាលឲ្យកម្ពុជាបាត់បង់ទឹកប្រាក់រាប់ពាន់ លាន ដុល្លារ ក្នុងលំហពាណិជ្ជកម្ម គឺភាគច្រើនពាក់ព័ន្ធទៅនឹងការចេញវិក័យប័ត្រមិនត្រឹមត្រូវ មានន័យថា តម្លៃនៃលើវិក័យប័ត្រខុសពីតម្លៃជាក់ស្ដែងនៃផលិតផលនាំចេញ ឬនាំចូលដែលអ្នករស់ស៊ីបានរាយការណ៍ទៅអាជ្ញាធររបាយការណ៍លើកឡើងថានេះជាលើកដំបូងហើយដែលអង្គការនេះទទួលបានទិន្នន័យពាណិជ្ជកម្មពីកម្ពុជាដើម្បីកត់ត្រានៅដោយប្រៀបធៀបជាមួយនឹងទិន្នន័យបានពីប្រទេសដៃគូពាណិជ្ជកម្មទ្វេភាគីរបស់កម្ពុជាក្នុងរបាយការណ៍ឆ្នាំ 2015 នេះកម្ពុជាឈរនៅលេខរៀងទី 61ជាប្រទេសខាតបង់ទឹកប្រាក់ជាមធ្យមជាង 1.5 billion ដុល្លារអាមេរិកក្នុងមួយឆ្នាំ ឬស្មើនឹង 1509 លានដុល្លារ ដោយសារតែលំហសាច់ប្រាក់ខុសច្បាប់ក្នុងសកម្មភាពពាណិជ្ជកម្ម ប្រៀបធៀបនឹងបណ្ដាប្រទេសអាស៊ានដទៃ កម្ពុជាមានចំណាត់ថ្នាក់ល្អជាងប្រទេសភាគច្រើន ក៏ប៉ុន្តែអនុប្រធានគណៈកម្មការធនធានគីនិងហិរញ្ញវត្ថុនៃរដ្ឋសភានិងជាតំណាងរាជគណៈបកប្រឆាំង លោកសុនឆៃមានប្រសាសន៍ថា លោកមិនតន់ទទួលបានសេចក្តីលំអិតនៃរបាយការណ៍នោះនៅឡើយតែលោកយល់ថាទឹកប្រាក់ខាតបង់ដែលរបាយការណ៍បានរកឃើញជាការបាត់បង់ដ៏ធំធេងដល់សេដ្ឋកិច្ចជាតិ លោកយល់ថាបញ្ហាវិក័យប័ត្រពាណិជ្ជកម្មមិនត្រឹមត្រូវក្នុងសកម្មភាពពាណិជ្ជកម្មគឺជាកត្តាមួយក្នុងចំណោមកត្តាជាច្រើនទៀត ដែលជាលទ្ធផលនៃការអនុវត្តច្បាប់មានភាពធូររលុងស្រដៀងគ្នានេះអ្នកស្រាវជ្រាវការអភិវឌ្ឍសង្គមលោកកែមលីមានប្រសាសន៍ថា ការបាត់បង់ថវិកាជាតិដ៏ច្រើននេះបណ្ដាលមកពីអំពើពុករលួយដែលកើតមាននៅគ្រប់វិស័យ លោកបានលើកឡើងពីការស្រាវជ្រាវរបស់ស្ថាប័នមួយចំនួនកន្លងទៅដែលរកឃើញថាអំពើពុករលួយនេះជាបញ្ហាប្រឈមចម្បងសម្រាប់វិស័យពាណិជ្ជកម្មនៅកម្ពុជា របាយការណ៍របស់អង្គការសិទ្ធិចរិតភាពហិរញ្ញវត្ថុសកលប៉ាន់ប្រមាណថាទំហំទឹកប្រាក់ខុសច្បាប់សរុបដែលហូរចេញពីប្រទេសកំពុងអភិវឌ្ឍទាំងអស់បានកើនដល់ជាង 1 ត្រីលានឬជាង 1 លានដុល្លារអាមេរិកក្នុងឆ្នាំ 2013 ខណៈមនុស្សរាប់សិបលាននាក់នៅតាមបណ្ដាប្រទេសកំពុងអភិវឌ្ឍ កំពុងរស់នៅក្នុងភាពក្រីក្រ ប្រធានអង្គការសិទ្ធិចរិតភាពហិរញ្ញវត្ថុសកល លោក Raymond Baker លើកឡើងនៅក្នុងរបាយការណ៍នោះថា ប្រាក់ចំណូលពីការប្រមូលពន្ធលើសកម្មភាពពាណិជ្ជកម្មឲ្យបានត្រឹមត្រូវអាចមានចំនួនរាប់សិបរយពាន់លានដុល្លារ ដែលអាចបែងចែកសម្រាប់ការអនុវត្តគោលនយោបាយកាត់បន្ថយភាពក្រីក្រ លោកប្រៀបប្រដូចទឹកប្រាក់ទាំងនេះទៅនឹងផ្លែឈើដែលរដ្ឋាភិបាលអាចបេះបានយ៉ាងលឿន ដោយប្រើប្រាស់បច្ចេកវិទ្យាត្រឹមត្រូវនិងយកចិត្តទុកដាក់ឲ្យបានគ្រប់គ្រាន់ លោកបន្តថារដ្ឋាភិបាលប្រទេសកំពុងអភិវឌ្ឍទាំងអស់គួរតែផ្ដោតការយកចិត្តទុកដាក់ ជាដំបូងទៅលើការដោះស្រាយបញ្ហាវិក័យប័ត្រពាណិជ្ជកម្មមិនត្រឹមត្រូវ ពលរដ្ឋស្រុកមេមត់ស្នើអាជ្ញាធរឲ្យឈប់ជួលដីសហគមន៍ចំណុំពលធារាសាស្ត្រឲ្យឈ្មោះ
លោកអ្នកនាងជាទីមេត្រីតាមការចុះផ្សាយរបស់គេហទំព័រ ICC សេរីបានលើកឡើងថាប្រជាពលរដ្ឋនៅភូមិចំនួន 7ឃុំចំតាម៉ៅស្រុកមេមត់ខេត្តត្បូងឃ្មុំប្រមូលស្នាមមេដៃជាមួយរយនាក់ដាក់ទៅអាជ្ញាធរឃុំដើម្បីស្នើឲ្យដោះហូតដីសហគមន៍ដែលបានជួសទៅឲ្យបុគ្គលឯកជនកាលពីពេលកន្លងទៅមរសាទុកជាសម្បត្តិរួមវិញ ការស្នើនេះដោយសារតែប្រជាពលរដ្ឋយល់ថាការជួសដីសហគមន៍ទៅឲ្យឯកជនគឺធ្វើឲ្យប៉ះពាល់ដល់ការធ្វើដំណើររបស់អ្នកភូមិនិងអាចឈានដល់ការបាត់បង់នៅពេលខាងមុខអាជ្ញាធរភូមិឲ្យដឹងថាពួកគេបានបញ្ជូនសំណើរបស់ប្រជាពលរដ្ឋទាំងនោះទៅកាន់អាជ្ញាធរឃុំបន្តដើម្បីស្នើសុំដោះហូតដីសហគមន៍មួយឈ្មោះសហគមន៍ចំនួន 2ហត្ថពលអេស៊ីស្រីដដានេះបានលើកឡើងឲ្យដឹងតាមរយៈប្រធានភូមិចំនួន 7លោកគៀនស៊ីនមានប្រសាសន៍ថាការទៀមទារបស់ប្រជាពលរដ្ឋស្របពេលពួកគេពិបាកធ្វើដំណើរពីព្រោះដីនោះជាកន្លែងបំរុងសម្រាប់ជួសជុលទំនប់និងសម្រាប់បើកបរត្រាក់ទ័រដើម្បីជៀសវាងខូចខ្នងទំនប់ធារាសាស្ត្រលោកបានបន្តថា ពេលថ្មីៗនេះលេចលឺដំណឹងមកថាអ្នកជួសដីសហគមន៍បានយកដីនោះទៅលក់បន្តឲ្យបុគ្គលផ្សេងទៀតទៅវិញ ដីសហគមន៍ចំនួន7ធារាសាស្ត្រស្ថិតនៅក្នុងឃុំជាំតាម៉ៅគឺមានទំហំប្រមាណកន្លះហិកតាត្រូវបានគេជួលទៅឲ្យលោកលេងអ៊ីហុងដែលរស់នៅក្នុងស្រុកស្នួលខេត្តក្រចេះដើម្បីធ្វើជាកន្លែងកំសាន្តកាលពីឆ្នាំ2011នៅក្នុងលិខិតជួលដីកាលនោះគឺមានមេភូមិចំនួន7លោកគៀនស៊ីនៀនជាតំណាងឲ្យសមាជិកសហគមន៍ទាំងអស់ដោយជួលក្នុងតម្លៃ80ម៉ឺនរៀលក្នុងមួយឆ្នាំហើយជួលរយៈពេល30ឆ្នាំ យ៉ាងណាប្រជាពលរដ្ឋភូមិចំនួន7លោកហួតហួនបញ្ជាក់ថាពួកគាត់ទាមទារចង់បានដីសហគមន៍មកគ្រប់គ្រងដែលខ្លួនឯងវិញសម្រាប់ជាប្រយោជន៍ដល់ប្រជាពលរដ្ឋនៅក្នុងភូមិម្យ៉ាងប្រាក់ដែលបានមកពីការជួលសហគមន៍កន្លងមកគឺมันមានភាពច្បាស់លាស់ឡើយប្រភពដដែលបន្ថែមទៀតថារយៈពេលជួលដីនោះគឺយូរពេកដែលអាចធ្វើឲ្យបាត់បង់ដីសហគមន៍ទៅពេលខាងមុខពីព្រោះដីនោះបច្ចុប្បន្នមិនបានដំណើរការដាក់ជាកន្លែងកំសាន្តអ្វីឡើយក្
ដែលបានបំរើប្រយោជន៍ឲ្យមនុស្សទូទៅហើយអាជ្ញាធរអាចរំលាយកិច្ចសន្យាជួយដោយការពីពេលកន្លងទៅបានទៀតផង លោកបញ្ជាក់ថាប្រសិនបើដីសហគមន៍ត្រូវបានគេយកទៅលក់បន្តវិញគឺជារឿងមួយខុសច្បាប់ហើយអ្នកលក់និងអ្នកទិញត្រូវមានទោសដូចគ្នា លើពីនេះទៅទៀតអាជ្ញាធរដែលបានចុះហត្ថលេខាលើលិខិតលក់ទិញដីទាំងនោះរឹតតែមានទោសថែមទៀតយុត្តិធម៌សង្គមគឺជាសេចក្តីត្រូវការចាំបាច់សម្រាប់ប្រជាពលរដ្ឋខ្មែរលោកអ្នកនាងជាទីមេត្រីការពីថ្ងៃទី10ខែធ្នូឆ្នាំ2015ប្រជាពលរដ្ឋនៅក្រុងសង្គមស៊ីវិលរដ្ឋពលរដ្ឋហើយមានទាំងព្រះសង្ឃចូលរួមផងនោះបានប្រារព្ធទិវាសិទ្ធិមនុស្សអន្តរជាតិលើកទី67នៃរាជធានីភ្នំពេញក្រោមពាក្យស្លោកថា លើកកម្ពស់ការគោរពសិទ្ធិមនុស្សនិងយុត្តិធម៌សង្គមនេះបញ្ជូនតាមគេហទំព័រមនសិការខ្មែរបានចុះផ្សាយឲ្យដឹងកាលពីពេលថ្មីៗនេះការប្រារព្ធទិវាសិទ្ធិមនុស្សដប់ធ្នូលើកទី68បានប្រព្រឹត្តទៅជាច្រើនកន្លែងនៅក្នុងរាជធានីភ្នំពេញដូចជានៅទីលានប្រជាធិបតេយ្យមុខក្រសួងកាងាររងវងមូលជ្រោយចង្វាមុខព្រះសភាសួនច្បារមាត់ទន្លេចិត្តវត្តភ្នំសួនច្បារចិត្តស្តុបផ្សារដើមកនិងកោះពេជ្រជាដើមបន្តមកក្រុមអ្នកចូលរួមបានប្រារព្ធ
ដែលធាត់ដើម្បីជំរុញឲ្យមានការកែតម្រង់ប្រព័ន្ធយុតិធធម៌គេហាត់ទំព័រមនសិការខ្មែរដដែលនេះបានបង្ហាញឲ្យដឹងតាមរយៈមន្ត្រីអង្គការសិទ្ធិមនុស្សបានបញ្ជាក់ថាការដែលប្រជាពលរដ្ឋក្រុមសង្គមស៊ីវិលនិងព្រះសង្ឃដង្ហែក្បួនមកមុខក្រសួងយុតិធធម៌គឺដោយសារតែពួកគាត់ទទួលរងនៅអំពើអយុត្តិធម៌គ្មានទីបញ្ចប់ពីមន្ត្រីតុលាការពុករលួយជាក់ស្ដែង នៅពេលដែលប្រជាពលរដ្ឋប្តឹងអ្នកមានលុយអ្នកមានអំណាចនិងក្រុមឆក់ប្លន់ដីធ្លីរបស់ពួកគាត់គឺចៅក្រមព្រះរាជអាជ្ញានិងព្រះរាជអាជ្ញារងក្នុងប្រព័ន្ធតុលាការមិនបានជួយរកយុត្តិធម៌ជូនប្រជាពលរដ្ឋឡើយផ្ទុយទៅវិញពេលមន្ត្រីជាន់ខ្ពស់អ្នកមានលុយអ្នកមានអំណាចក៏ដូចជាក្រុមហ៊ុនឆក់ប្លន់ដីធ្លីពីប្រជាពលរដ្ឋហើយប្តឹងចោទប្រកាន់ប្រជាពលរដ្ឋទាំងបំពានបែរជាមន្ត្រីតុលាការ ຈັດການយ៉ាងតក់ក្រហល់ហើយប្រជាពលរដ្ឋមិនតិចអ្នកទេដែលកំពុងជាប់ឃុំក្នុងពន្ធនាគារនិងមានឯកការតាមចាប់ខ្លួនដែលការកោះហៅពីតុលាការមជ្ឈដ្ឋានជាតិនិងអន្តរជាតិបានឲ្យដឹងថាតុលាការមិនអាចរៀបប្រព័ន្ធតុលាការញោមញីទៅដោយអំពើពុករលួយដ៏ឆ្អឹងគឺជាមូលហេតុដែលនាំឲ្យមានអំពើរំលោភសិទ្ធិមនុស្សនិងអំពើអយុត្តិធម៌នៅក្នុងសង្គមព្រមទាំងវប្បធម៌គ្មានទោសពេលរាលដាលកាន់តែខ្លាំងហេតុនេះហើយទៅនៅក្នុងទិវាសិ
ប្រជាពលរដ្ឋនិងក្រុមសង្គមស៊ីវិលបានដង្ហែក្បួនយកញាណទៅដាក់ជូនក្រសួងយុតិធធម៌ដើម្បីឲ្យមានការកែតម្រង់ប្រព័ន្ធយុតិធធម៌ជាបន្តក្រុមមន្ត្រីសិទ្ធិមនុស្សបានរិះគន់ចំចំថា អំពើពង្រលួយនៅក្នុងប្រព័ន្ធយុតិធធម៌ធ្វើឲ្យលទ្ធិប្រជាធិបតេយ្យធ្លាក់ចុះនិងមានអំពើរំលោភសិទ្ធិមនុស្សគួរឲ្យព្រួយបារម្ភហើយប្រជាពលរដ្ឋទទួលរងនូវភាពអយុត្តិធម៌និងសេចក្តីឈឺចាប់គ្មានទីបញ្ចប់អាចជំនឿលើសមត្ថកិច្ចប្រជានេសាទខេត្តកំពង់ឆ្នាំងបង្ក្រាបបលល្មើសនៅខ្លួនឯងលោកនាយកជាទីមេត្រីក្រឡេកមកឯព័ត៌មានតកតងនឹងបលល្មើសនេសាទនៅខេត្តកំពង់ឆ្នាំងវិញត្រូវបានគេហាត់ទំព័រមេនេសា
ជាពិសេសនៅខេត្តកំពង់ឆ្នាំងស្រុកជលគិរីនិងស្រុកកំពង់ត្រឡាចនៅតែបន្តកើតមានយ៉ាងអនាធិបតេយ្យហើយលោកសោមភិរុននាយខណ្ឌរដ្ឋបាលជលផលមិនចាត់វិធានការបង្ក្រាបប្រកបដោយប្រសិទ្ធភាពនោះទេ ថ្មីថ្មីនេះមានការតែងតាំងនាយរងខណ្ឌរដ្ឋបាលជលផលខេត្តកំពង់ឆ្នាំងចំនួន5នាក់ថែមទៀតដើម្បីចាត់វិធានការបង្ក្រាបបលល្មើសនៅក្នុងខណៈដែលបលល្មើសកើតឡើងយ៉ាងពេញបន្ទុកដដែលជាពិសេសអ្នកនេសាទជនជាតិយួនដែលមានការខុសខិតជាមួយមន្ត្រីអាជ្ញាធរមូលដ្ឋាននិងសមត្ថកិច្ចពាក់ព័ន្ធពួកគេមិនញញើតក្នុងការប្រើប្រាស់ឧបករណ៍ខុសច្បាប់នោះឡើយ គេហទំព័រមិញសិកាខ្មែររដានេះបានលើកឡើងអំពីថាការពីម៉ោង8:30នាទីយប់ថ្ងៃទី9ខែធ្នូឆ្នាំ2015ប្រជានេសាទមួយក្រុមមានគ្នាប្រមាណ100នាក់បានឡោមព័ទ្ធទូកវាយអួនរបស់ជនជាតិយួនចំនួន2គ្រឿងនិងឃាត់ខ្លួនជនជាតិយួនចំនួន7នាក់ដែលបានធ្វើសកម្មភាពអស់អួនខុសច្បាប់យកទៅប្រគល់ឲ្យសមត្ថកិច្ចខណ្ឌរដ្ឋបាលជលផលខេត្តកំពង់ឆ្នាំង ប្រជានេសាទដែលឡាមព័ទ្ធបង្ក្រាបជនជាតិយួនប្រាឧបករណ៍ខុសច្បាប់គឺដោយសារតែជនជាតិយួនអស់អួនធ្វើឲ្យប៉ះពាល់ដល់លបមងនិងសន្ទុយរបស់ពួកគាត់ជាច្រើនលើកមកហើយប៉ុន្តែកិច្ចខិតខំប្រឹងប្រែងរបស់ប្រជាសហគមន៍នេសាទនៅក្នុងការបង្ក្រាបជនជាតិយួនប្រាឧបករណ៍ខុសច្បាប់ធ្វើឲ្យប៉ះពាល់ដល់ផលប្រយោជន៍លោកសោមភិរុននាយខណ្ឌរដ្ឋបាលជលផលខេត្តកំពង់ឆ្នាំងទើបមន្ត្រីរូបនេះហាក់ដូចជាមានចេតនាស្ដ
នាយករដ្ឋបាលជលផលគួរតែចាត់វិធានការលើលោកសំភិរុននាយខណ្ឌរដ្ឋបាលជលផលខេត្តកំពង់ឆ្នាំងជាបន្តព្រមមន្ត្រីរូបនេះនិងអ្នកនេសាទជនជាតិយួនប្រឧបករណ៍ខុសច្បាប់គឺជាបពុតែមួយមជ្ឈដ្ឋានសង្ស័យថា លោកសំភិរុនទទួលផលប្រយោជន៍ជាប្រចាំពីជនជាតិយួនប្រឧបករណ៍ខុសច្បាប់ទើបមិនចាត់វិធានការទប់ស្កាត់ហើយនៅពេលដែលប្រជានេសាទចាត់ការដល់ខ្លួនឯងស្រាប់តែបុគ្គលសំភិរុននិយាយតាមរបៀបមិនដឹងខ្ចលថាប្រជាពលរដ្ឋមិនមែនជាមន្ត្រីនគរបាលយុត្តិធម៌ទេ ສະໄດរបស់បកគលសំភិរុនគឺមានចេតនាការពារបនយួនដែលប្រើឧបករណ៍នេសាទខុសច្បាប់ដោយឥតអៀនខ្មាស់ដូច្នេះលោកអុកអារ៉ាប៊ុនរដ្ឋមន្ត្រីក្រសួងកសិកម្មមិនគួរទុកឲ្យមន្ត្រីពុករលួយរូបនេះធ្វើជានាយខណ្ឌរដ្ឋបាលជលផលខេត្តកំពង់ឆ្នាំងតទៅទៀតឡើយ មីយ៉ាន់ម៉ាបង្កើតគណៈកម្មការថ្មីមួយសម្រាប់សម្រួលការផ្ទេរអំណាចឲ្យបកប្រឆាំង ព័ត៌មានអន្តរជាតិមួយទៀតពីគេហទំព័រវិទ្យុវីយោបានចុះផ្សាយដឹងថា កាលពីថ្ងៃទី2ខែធ្នូមេដឹកនាំបកប្រឆាំងមីយ៉ាន់ម៉ារលោកស្រីអងសាស៊ូជីនិងលោកប្រធានាធិបតីថេនសេនបានជួបពិភាក្សាទល់មុខគ្នាដើម្បីពិភាក្សាពីផែនការផ្ទៃអំណាចដែលសន្តិភាពការផ្លាស់ប្តូរកិច្ចការទទួលខុសត្រូវចំពោះរដ្ឋនិងការផ្លាស់ប្តូរទស្សនៈគ្នាជាដើមនេះគឺជាឧទាហរណ៍មួយនៃការផ្ទេរអំណាចជាប្រព័ន្ធជាផ្នែកមួយនៃការផ្លាស់ប្តូរប្រទេសមីយ៉ាន់ម៉ាឆ្ពោះទៅរកលទ្ធិប្រជាធិបតេយ្យតាមបំណ
ព្រមព្រៀងរវាងគណៈបកសម្ព័ន្ធជាតិដើម្បីលទ្ធិប្រជាធិបតេយ្យរបស់លោកស្រីស៊ូជីជាមួយនឹងរដ្ឋាភិបាលរបស់លោកប្រធានាធិបតីថេនសេនក៏ដោយចុះការផ្ទេរអំណាចនិងភារកិច្ចដឹកនាំប្រទេសទៅឲ្យបកប្រឆាំងនេះចាំបាច់ត្រូវមានការដឹងឮជាសកលមានបរទេសនិងប្រជាជនមីយ៉ាន់ម៉ាធ្វើជាសាក្សីផងដែរ ការផ្ទៃអំណាចទៅឲ្យបកប្រឆាំងគឺជារឿងប្រវត្តិសាស្ត្រមួយរបស់មីយ៉ាន់ម៉ាហេតុនេះគណៈកម្មការមួយដែលមានសមាជិកប្រាំបីនាក់ត្រូវបានបង្កើតឡើងដើម្បីគ្រប់គ្រងនិងសម្របសម្រួលក្នុងការផ្ទៃអំណាចពីរដ្ឋាភិបាលបច្ចុប្បន្នទៅឲ្យគណៈបកប្រឆាំងគណៈកម្មការដែលបង្កើតឡើងមានសមាជិកពីមន្ត្រីជាន់ខ្ពស់ជាច្រើនរូបជាសមាជិកទទួលបន្ទុកលើកិច្ចការថ្មីរបស់ពួកគេគួររំលឹកថាក្រោយការបោះឆ្នោតជាសកលនៅក្នុងប្រទ
ជាសញ្ញាវិជ្ជមានមួយហើយក៏ជាជោគជ័យដ៏ធំបំផុតរបស់លោកស្រីក្នុងការបណ្ដុះលទ្ធិប្រជាធិបតេយ្យក្នុងប្រទេសមីយ៉ាន់ម៉ាតម្រាំបានថ្ងៃនេះលោកស្រីសូជីត្រូវឆ្លងកាត់ព្យុះភ្លៀងយ៉ាងច្រើនរហូតដល់ត្រូវឃុំខ្លួនក្នុងផ្ទះជាង10ឆ្នាំទៀតផងជោគជ័យរបស់លោកស្រីនេះពេលនេះជាសញ្ញាបង្ហាញថា
ប្រជាធិបតេយ្យចាប់ផ្ដើមលេចមុខក្នុងទឹកដីដែលធ្លាប់គ្រប់គ្រងដោយរបបយោធាជាច្រើនឆ្នាំ អង្គការសហប្រជាជាតិផ្នែកសិទ្ធិមនុស្សទទួលឲ្យចិនបញ្ឈប់ការឃុំខ្លួនមេធាវីសិទ្ធិមនុស្សលោកអ្នកនាងជាទីមេត្រីងារបង្អែកព័ត៌មានអន្តរជាតិពីគេហាត់ទំព័រសម្លេងនៃប្រជាធិបតេយ្យ VOD បានចេញឲ្យដឹងតាមរយៈសេចក្តីថ្លែងការណ៍របស់អង្គការអន្តរជាតិនេះបានធ្វើឡើងនៅទីក្រុងហ្សឺណែវប្រទេសស្វីសកាលពីថ្ងៃម្សិលមិញនៅចំពោះមុខគណៈប្រតិភូរបស់ប្រទេសចិនដែលបានមកស្ដាប់ការសាកសួរករណីរំលោភសិទ្ធិមនុស្សនៅប្រទេសចិនសេចក្តីថ្លែងការណ៍របស់គណៈកម្មការសិទ្ធិមនុស្សនៃអង្គការសហប្រជាជាតិក៏បានលើកឡើងផងដែរអំពីប្រព័ន្ធច្បាប់នៅប្រទេសចិនដែលតម្រូវឲ្យសមត្ថកិច្ចធ្វើទារុណកម្មដើម្បីយកចម្លើយពីជនសង្
ដែលបានបដិសេធហើយថ្លែងការពៀជំហររបស់ចិនដែលថាចិនជារដ្ឋអធិបតេយ្យនិងជារដ្ឋនីតិរដ្ឋ តាមរបាយការណ៍របស់គណៈកម្មាធិការនេះប្រទេសចិនបានបន្តឃុំខ្លួនសកម្មជននិងមេធាវីសិទ្ធិមនុស្សចំនួន25នាក់នៅក្នុងចំណោមពួកគេ 200ដែលត្រូវបានចាប់ខ្លួន លោកអ្នកនាងជាទីមេត្រីព័ត៌មានសង្ខេបរបស់ក្រុមការងារនិងខ្ញុំនៅពេលនេះបានមកដល់ទីបញ្ចប់ហើយ នាងខ្ញុំ រ៉ូស្មារីយ៉ា សូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះលោកអ្នកនាងដែលបានទស្សនាកម្មវិធីនេះតាំងពីដើមរហូតដល់ទីបញ្ចប់សូមអរគុណសូមគោរពលា